សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹងការដាក់ឈ្មោះឲ្យ project អញ្ចឹងបើសិនបើយើងពិនិត្យនៅខាងលើនៅកន្លែងនេះគេដាក់ថា untitled មានន័យថាអត់ទាន់មានឈ្មោះឬក៏អត់ទាន់ដាក់ឈ្មោះវាចឹងយើងចាំបាច់យើងត្រូវតែដាក់ឈ្មោះវាអញ្ចឹងដើម្បីដាក់ឈ្មោះវាយើងចូលទៅកន្លែង file យើងយកពាក្យថា save អូខេអញ្ចឹងយើងចាប់ផ្ដើមបញ្ចូលឈ្មោះយើងលុបពាក្យនឹងចេញហើយខ្ញុំដាក់ឈ្មោះថ្មីសម្រាប់យើងគឺយើងដាក់ឈ្មោះទៅតាមចិត្តរបស់យើងឬក៏ទៅតាម project របស់យើងខ្ញុំដាក់ឈ្មោះ test 1ហើយខ្ញុំចុច save អូខេអញ្ចឹងវាចាប់ផ្ដើមធ្វើការ update ដល់យើងគឺវាដាក់ថា test 1មានន័យថា project របស់យើងគឺមានឈ្មោះហើយអញ្ចឹងសម្រាប់មេរៀននេះគឺយើងរៀនតទៅជាមួយនឹងការដាក់ឈ្មោះឲ្យ project សូមអរគុណសូមជម្រាបលា